តើពេលនេះអូននៅចាំទេហើយអ្វីអូនទៅចោលរូមបងពេលអូនស្នេហ៍បងដំបូងអូនចង់ជួបគ្រប់នាទីចុងក្រោយអូនឲ្យបងឈឺសាអូនចេញទៅទាំងមិនប្រាប់បងតើអូននៅចាំទេរឿងយើងទាំងប៉ុន្មានគ្រាយើងបានសាងរួមគ្នាបងចង់បានចម្លើយឆ្លើយចេញពីមាត់ថ្លៃថាហេតុអ្វីចង់ឲ្យអូនមកប្រាប់បងបដិញមានស្ងួនទៅចោលបងបេងដងបងបិញត្រូវការអូនប្រាប់ន័យចង់ឲ្យអូនមកទីនេះប្រាប់បងថាមកពីអ្វីក្រុមពីង